កាលពីបុរាណកាលមានមហាក្សត្រមួយអង្គបានចិញ្ចឹមសត្វសេកមួយដែលមានពណ៌សម្បុររលើបរលោងល្អគ្មានពីរព្រះមហាក្សត្រសពព្រះទ័យនឹងសត្វសេកនោះខ្លាំងណាស់ថ្ងៃមួយព្រះអង្គក៏ត្រាស់សួរទៅសត្វសេកនោះមើលសត្វសេកតើឯងបរិភោគអីបានជាពណ៌សម្បុររបស់ឯងស្អាតម្ល៉េះគេទូបង្គំបានបរិភោគផ្លែស្វាយនៅព្រៃហែមពៀនបើបានបរិភោគហើយរូបចាអាក្រក់ប៉ុណ្ណាក៏ប្រែជាក្មេងស្អាតដែរព្រះអង្គបើអញ្ចឹងចូលឯងទៅពំយកឲ្យយើងមួយផ្លែមកថាតើពិតជាអស្ចារ្យដូចតែពាក្យឯងនិយាយដែរទេលុះព្រឹកស្អែកឡើងសត្វសេកបានហើរសែនឆ្ងាយចូលទៅក្នុងព្រៃហែមពៀនហើយពំបានផ្លែស្វាយមួយមកថ្វាយព្រះមហាក្សត្រពិតជាអស្ចារ្យខ្លាំងណាស់ស្វាយនេះមានពិតប្រាកដមែនបើឯងបរិភោគពេលនេះបានក្មេងតែម្នាក់ឯងចុះចំណែកបុត្រមហេសីនិងញាតិវង្សានុវង្សតើពួកគេបានអីសោយបន្ទាប់ពីទ្រង់ព្រះតម្រិះរួចហើយព្រះអង្គក៏បញ្ជាឲ្យអាមាត្យយកស្វាយនោះទៅបណ្ដុះដាំតែជាអកុសលដើមស្វាយបានដុះចំពីលើរូងសត្វនាគដែលមានពឹសជាតិពឹសបានជ្រាបពេញដីហើយក៏ចូលទៅដល់ដើមស្វាយច្រើនឆ្នាំកន្លងផុតទៅស្វាយក៏ចេញផ្កាចេញផ្លែពេញដើមព្រះមហាក្សត្រក៏បញ្ជាឲ្យអាមាត្យទៅបេះផ្លែស្វាយមួយមកសោយណែលោកអាមាត្យឆាប់ភ្លក់ទៅយើងចង់ឃើញលទ្ធផលរបស់ផ្លែស្វាយនេះណាក្រាបទូលព្រះអង្គយើអាសេចចង្រៃគិតចង់ប្រហារយើងផងហ៎យើងមិនអត់អរនៅឯងទេសេនាឆាប់ចាប់សេកនេះយកទៅសម្លាប់ចោលភ្លាមចំណេរក្រោយមកសត្វនាគក៏ឈប់នៅក្នុងរូងក្រោមដើមស្វាយនោះពឹសនៅក្នុងដើមស្វាយក៏សាបរលាបអស់ទៅដែរថ្លែងពីតាយាយពីរនាក់ប្តីប្រពន្ធដែលនៅមើលថែរក្សាដំរីឲ្យព្រះមហាក្សត្រយើងចាស់ណាស់ទៅហើយគ្មានកូននឹងគេម្នាក់សោះគិតទៅគឺរងចាំតែថ្ងៃស្លាប់ប៉ុណ្ណោះត្រូវហើយយាយវាបើរស់នៅយូរវាពិបាកក្នុងការចិញ្ចឹមជីវិតណាស់ដូច្នេះយើងគិតបេះស្វាយព្រះអង្គហូបម្នាក់មួយទៅនឹងអាចស្លាប់ព្រមគ្នាគិតគ្នាស្រេចបាច់ហើយតាយាយក៏បេះស្វាយម្នាក់មួយមកបរិភោគបំរុងឲ្យស្លាប់តាវាហេតុអីយើងមិនស្លាប់ហើយបើជាក្មេងទៅវិញខ្ញុំក៏មិនដឹងដែរមើលឯងនោះយាយវាក្មេងហើយថែមទាំងស្អាតជាងមុនទៅទៀតតែតាយាយមិនស្លាប់បែរជាប្រែមានរូបរាងស្រស់ស្អាតនឹងទៅជាក្មេងកំឡោះក្រមុំទៅវិញដំណឹងនេះបានឮទៅដល់ព្រះមហាក្សត្រព្រះអង្គក៏បញ្ជាឲ្យតាកំឡោះយាយក្រមុំទាំងពីរចូលគាល់មើលអ្នកទាំងពីរឆាប់ប្រាប់យើងតាមត្រង់មកតើអ្នកទាំងពីរជាអ្នកណាហេតុអីបន្លំខ្លួនធ្វើជាតាយាយអញ្ចឹងបើពិតព្រះអង្គទូបង្គំមិនហ៊ានកុហកព្រះអង្គឡើយពីរអ្នកទូបង្គំពិតជាតានិងយាយដែលមើលតម្រៃឲ្យព្រះអង្គមែនថ្លើមធំពួកឯងហ៊ានកុហកយើងផងហ៎មិនអាចទៅរួចឡើយតែពួកឯងប្រែជាក្មេងនោះកាលពីមុនយើងបានពិសោធន៍ផ្លែស្វាយនេះរួចហើយសូមព្រះអង្គព្រះរាជទានទោសទូបង្គំពិតជាបានលួចបេះស្វាយព្រះអង្គមែនតែពួកទូបង្គំចង់ស្លាប់ទេមិននឹកស្មានថាប្រែជាក្មេងចឹងសោះពិតមែនហើយព្រះអង្គសេនាឆាប់ទៅបេះផ្លែស្វាយនោះមកព្រះរាជាក៏បញ្ជាឲ្យអាមាត្យយកស្វាយនោះមកចែកឲ្យនាមន្ត្រីម្នាក់មួយចំណិតបរិភោគឃើញថាដោយតាកំឡោះយាយក្រមុំនិយាយមែន
ដោយមានការសង្ស័យពន់ពេកព្រះរាជាក៏បញ្ជាឲ្យអាមាត្យទៅជីកមើលក្រោមដើមស្វាយហើយក៏បានឃើញរូងនាគមួយយ៉ាងជ្រៅព្រះរាជាបានឆ្វេងយល់ពីការពិតដែលបានកើតឡើងតែអ្វីៗត្រូវបានហួសពេលអស់ទៅហើយ ឲ្យយើងសុំទោសផងសត្វសេកសម្លាញ់